Golden Age ឬក៏វ័យមាសរបស់មនុស្សប្រុសជាទូទៅគេសំដៅទៅលើមនុស្សប្រុសដែលមានអាយុចន្លោះពី30ទៅ45ឆ្នាំឬយើងអាចបន្តដល់50ឆ្នាំនេះគឺជាដំណាក់កាលដែលមនុស្សប្រុសដែលមានសក្តានុពលភាពបំផុតដោយសារតែវ័យចន្លោះវ័យនេះគឺជាវ័យដែលសមមាត្រគ្នារវាងធម៌ពលរាងកាយភាពចាស់ទុំផ្នែកស្មារតីហើយនិងស្ថិរភាពហិរញ្ញវត្ថុខាងក្រោមនេះខ្ញុំនឹងពន្យល់បន្ថែមអំពីអ្វីដែលហៅថាវ័យមាសឬក៏ Golden Age សម្រាប់មនុស្សប្រុសហើយតើយើងត្រូវបង្កើតឬក៏ប្រើប្រាស់វ័យនេះឲ្យបានល្អយ៉ាងដូចម្តេចដែរអញ្ចឹងហេតុអីបានជាគេហៅចន្លោះវ័យពី30ឆ្នាំទៅ45ឆ្នាំឬក៏50ឆ្នាំថាជាវ័យមាសឬក៏ Golden Age ទីមួយគឺភាពចាស់ទុំខាងផ្នែកគំនិតអញ្ចឹងបរិសុទ្ធដែលនៅវ័យនេះលេងឆេវឆាវដូចជាក្មេងអាយុ20ឆ្នាំឬក៏ក្រោម20ឆ្នាំហើយអញ្ចឹងពួកគាត់ចាប់ផ្ដើមមានបទពិសោធន៍ជីវិតច្រើនពួកគាត់ចេះគ្រប់គ្រងអារម្មណ៍បានល្អហើយពួកគាត់ក៏មានសមត្ថភាពក្នុងការសម្រេចចិត្តបានល្អដិតអន់ជាងក្មេងដែរហើយទី2គឺគាត់មានស្ថិរភាពផ្នែកសេដ្ឋកិច្ចមានន័យថាវ័យនេះគឺជាវ័យដែលបរិសុទ្ធគាត់ចាប់ផ្ដើមមានអាជីពការងារគាត់អាចចាប់ផ្ដើមអាជីវកម្មដែលយើងចាត់ទុកថាជាមូលដ្ឋានគ្រឹះយ៉ាងសំខាន់មួយផ្នែកសេដ្ឋកិច្ចអញ្ចឹងពួកគាត់ចាប់ផ្ដើមមានលទ្ធភាពក្នុងការរកចំណូលសន្សំហើយនិងវិនិយោគដែរហើយទី3គឺដោយសារវ័យនេះជាវ័យដែលរាងកាយនៅតែរឹងមាំល្អខ្លាំងមែនតើទោះបីជាមិនស្ទុះស្ទាខ្លាំងដូចជាក្មេងក៏ដោយប៉ុន្តែវ័យនេះជាវ័យដែលរាងកាយមានភាពធន់ហើយនិងរឹងមាំប្រសិនបើយើងចេះថែទាំបានល្អនោះហើយទី4គឺវ័យនេះគឺទទួលបានការគោរពពីសង្គមអញ្ចឹងសង្គមភាគច្រើនគឺឲ្យតម្លៃមនុស្សដែលស្ថិតក្នុងវ័យនេះដោយសារតែពួកគាត់ជាវ័យដែលស្ថិតក្នុងជាបង្គោលគ្រួសារគាត់ជាអ្នកដឹកនាំគាត់ជាអ្នកគ្រប់គ្រងឬក៏ជាទីប្រឹក្សានៅក្នុងវិស័យណាមួយនៅក្នុងកិច្ចការងាររបស់គាត់អញ្ចឹងនៅក្នុងវ័យនេះក៏ជាវ័យដែលទទួលបានការគោរពពីសង្គមដែរអញ្ចឹងមូលហេតុ4នេះហើយដែលយើងចាត់ទុកថាវ័យនេះគឺជាវ័យមាសសម្រាប់មនុស្សប្រុសតើយើងអាចបង្កើតហើយនឹងប្រើប្រាស់វ័យនេះឲ្យបានល្អយ៉ាងដូចម្តេចយើងដឹងស្រាប់ហើយថាវ័យនេះមិនមែនជាវ័យដែលកើតឡើងដោយឯងទេគឺវាកើតឡើងពីការខិតខំប្រឹងប្រែងពីការរៀបចំបានល្អដែរអញ្ចឹងដើម្បីឲ្យវ័យនេះក្លាយជាវ័យមាសពិតប្រាកដមនុស្សប្រុសគួរតែអនុវត្តនៅគន្លឹះមួយចំនួនទី1គឺពង្រឹងសមត្ថភាពហើយនឹងចំណេះដឹងនិងជំនាញច្បាស់លាស់អញ្ចឹងយើងត្រូវតែបន្តការសិក្សាជានិច្ចមិនមែនបញ្ចប់ត្រឹមសញ្ញាបត្រនៅថ្នាក់មហាវិទ្យាល័យរបស់យើងទេអញ្ចឹងយើងត្រូវតែបន្តការរៀនសូត្ររហូតហើយរៀនបច្ចេកវិទ្យាថ្មីរៀនជំនាញថ្មីទាំងជំនាញរឹងជំនាញទន់ឯជាដើមហើយមួយទៀតយើងក៏ត្រូវកសាងនៅគុណតម្លៃផ្ទាល់ខ្លួនឬក៏គេឈ្មោះផ្ទាល់ខ្លួនដែរយើងហៅថា personal branding ហ្នឹងអញ្ចឹងយើងបង្កើតតម្លៃតាមរយៈជំនាញឯកទេសរបស់យើងដែលធ្វើឲ្យគេស្គាល់នៅក្នុងវិស័យណាមួយដែលយើងជំនាញនោះឯងហើយទី2គឺការគ្រប់គ្រងហិរញ្ញវត្ថុអញ្ចឹងយើងអាចចេះប្រើប្រាស់នៅថវិកាឬក៏ចំណូលដែលយើងរកបានហ្នឹងទៅបង្កើតលុយឬក៏បង្កើតមុខរបរឬក៏បង្កើតការងារផ្សេងបន្ថែមទៀតដើម្បីធ្វើឲ្យផ្នែកហិរញ្ញវត្ថុរបស់យើងកាន់តែមានភាពរឹងមាំហើយមួយទៀតដែលយើងគិតដែរនោះគឺយើងចាប់ផ្ដើមរៀបចំផែនការចូលនិវត្តន៍ដែរអញ្ចឹងគម្រោងចាំទាល់តែយើងចាស់ទៅយើងគិតគូរយើងអាចគិតគូរតាំងពីវ័យមាសនេះឲ្យហើយទៅដើម្បីធ្វើមិនក៏ដោយយើងកែប្រែវ័យរបស់យើងទៅជាវ័យដែលល្អនៅពេលដែលយើងចាស់ទៅមិនមែនកែប្រែពីវ័យមាសទៅជាវ័យដែលជួបការលំបាកនៅពេលដែលយើងចាស់នោះទេហើយទី3គឺការថែទាំសុខភាពអញ្ចឹងក្នុងវ័យនេះក៏សំខាន់ដែរអញ្ចឹងបងប្អូនជាបរិសុទ្ធត្រូវមានទម្លាប់ហាត់ប្រាណជាប្រចាំតាមរយៈការរត់ឬក៏ការហាត់ប្រាណផ្សេងដែលជួយឲ្យសុខភាពរបស់យើងកាន់តែរឹងមាំហើយត្រូវទទួលទាននៅរបបអាហារហើយនឹងការសម្រាកឲ្យបានគ្រប់គ្រាន់ដែរគួរកាត់បន្ថយគ្រឿងស្រវឹងឬក៏អាហារដែលមានរសជាតិផ្អែមហើយត្រូវគេងឲ្យបានគ្រប់គ្រាន់ដើម្បីរក្សាធម៌ពលខួរក្បាលរបស់យើងហើយទី4គឺការកសាងទំនាក់ទំនងឲ្យបានល្អនៅក្នុងគ្រួសារហើយនៅក្នុងសង្គមដែរអញ្ចឹងបើសិនជាយើងមានគ្រួសារយើងមានកូនយើងត្រូវចេះផ្ដល់នូវភាពកក់ក្ដៅផ្ដល់ការអប់រំល្អដល់កូនផ្ដល់ភាពជាគំរូដល់កូនជាដើមហើយយើងក៏ត្រូវបង្កើតបណ្ដាញទំនាក់ទំនងឲ្យបានល្អជាមួយមិត្តភ័ក្តិណាដែលនាំយើងទៅរកភាពវិជ្ជមាននិងចំណេះដឹងព្រមទាំងឱកាសថ្មីល្អដែរហើយចុងក្រោយគឺភាពរឹងមាំផ្នែកផ្លូវចិត្តក៏សំខាន់ដែរអញ្ចឹងយើងត្រូវរៀនដោះលែងខ្លួនឯងកុំដាក់សម្ពាធការងារខ្លាំងពេកមកលើខ្លួនឯងហើយត្រូវចេះបង្កើតនៅសេចក្តីសុខផ្លូវចិត្តដែរអញ្ចឹងយើងត្រូវតែរក្សាតុល្យភាពរវាងផ្លូវកាយនិងផ្លូវចិត្តរបស់យើងឲ្យបានល្អបំផុតអញ្ចឹងដូចខ្ញុំបញ្ជាក់អញ្ចឹងថាវ័យមាសនេះមិនមែនកើតឡើងដោយឯងទេប៉ុន្តែវាជាលទ្ធផលនៃការដែលយើងចេះត្រៀមខ្លួនពីក្មេងការចេះប្រើប្រាស់ឱកាសក្នុងពេលបច្ចុប្បន្នដែរហើយបរិសុទ្ធដែលជោគជ័យនៅក្នុងវ័យមាសមានន័យថាវ័យអាយុពី30ទៅ45ឆ្នាំឬក៏50ឆ្នាំនេះគឺជាបរិសុទ្ធម្នាក់ដែលចេះរៀបចំខ្លួនបានល្អមានន័យថាគាត់ចេះរៀបចំទាំងចំណេះដឹងទាំងហិរញ្ញវត្ថុឬក៏យើងហៅថាលុយកាក់នឹងទាំងសុខភាពហើយនិងសេចក្តីសុខក្នុងគ្រួសារឲ្យបានដើរទន្ទឹមគ្នាផងដែរ